Mec, ça augmente le problème, hein, ça. Ciao.
ុកមើលទៅប្រហែលប្រហែលគីឡូសុកដូចបែបគាត់នឹងអូនទីបាន5គីឡូហេដល់បណ្ដាប់ទៅមិនដល់ហ៊ឺមកមែនទេស្ងន់ជាងជំនន់ឆ្ងាយថាត់លឹងមូលសុកមើលទៅវាស្អាតណាព្រោះវាអីអត់មែនទេអត់មានវាត្រិចទេមាននិស្ស័យជាមួយខ្លួនក្មេងហ្នឹងវាអត់ទេតើវា slow ខំគេឲ្យលេងខ្លួនតូនគេបន្តកាច់ខ្លួនខ្លួនវាចេះនៅតែឯងកើតហ្នឹង slow វិញខ្ញុំមិននិយាយមកណាស្វាឡើងមកគង់កិនខំវាកិនអីទៀតណាបាទវារំដល់ឯសយស្វាគេធ្លាប់ចិញ្ចឹមអីទៅគេយកមកបលែងពេលគេធ្លាប់ចិញ្ចឹមទៅយកមកបលែងមកវាធ្លាប់នៅជាមួយក្មេងអីលេងក្មេងចូលចិត្តដល់ហូត